ចាជំរាបសួរលោកស្រីតុងចាជំរាបសួរអូនលោកស្រីតុងចាន់ធៀងថ្ងៃនេះលោកស្រីបានចូលរួមកម្មវិធីវេទិកាកសិករថ្នាក់ជាតិលើកទី8អញ្ចឹងហើយប្រធានបទសម្រាប់ឆ្នាំនេះគឺនិយាយអំពីលើកកម្ពស់ការចូលរួមដៃគូពហុភាគីដើម្បីឲ្យកសិករមានលទ្ធភាពគ្រប់គ្រាន់ក្នុងការវិនិយោគលើវិស័យកសិកម្មនេះខ្ញុំចង់សួរថាបច្ចុប្បន្ននេះថាតើកសិករបានចូលរួមបែបណាខ្លះក្នុងការវិនិយោគនៅក្នុងវិស័យកសិកម្មចាអូននៅបច្ចុប្បន្ននេះឃើញយើងឃើញថាកសិករយើងការចូលរួមនៅក្នុងការវិនិយោគវិស័យកសិកម្មហ្នឹងយើងដឹងហើយកសិករយើងភាគច្រើនជាកសិករខ្នាតតូចយើងហៅថាកសិករដែលមានដីធ្លីតូចតាចឹងណាហើយការចូលរួមរបស់គាត់ភាគច្រើនតែការផលិតបើន័យថាគាត់ដាំស្រូវដាំបន្លែដាំដំណាំផ្សេងៗចិញ្ចឹមសត្វអីសម្រាប់លក់នៅលើទីផ្សារអញ្ចឹងការចូលរួមរបស់គាត់ភាគច្រើននៅក្នុងកម្រិតការដាំដុះហើយលក់មកទីផ្សារប៉ុន្តែវាមាននៅទំហំតូចព្រោះគាត់មានធនធានតិចហើយគាត់ធ្វើបានតិចអញ្ចឹងការលក់មកទីផ្សារក៏តិចនៅឡើយដែរភាគច្រើនណាប៉ុន្តែវាមានកសិករមួយចំនួនទៀតដែលមានដីធំចឹងគាត់បានដាំរៀងទ្រង់ទ្រាយធំហើយគាត់លក់មកលើទីផ្សារក៏បានគួរសមដែរតែធ្វើបែបណាដែលធ្វើដើម្បីឲ្យកសិករហ្នឹងគាត់មានលទ្ធភាពចូលនៅក្នុងទីផ្សារកសិកម្មចាជីទូទៅកាលណាយើងនិយាយពីទីផ្សារកសិករយើងត្រូវដឹងថាតើទីផ្សារគេត្រូវការអីជាជំហានចម្បងពីព្រោះថាគាត់ផលិតសម្រាប់លក់ទៅឲ្យគេអ្នកចង់ទិញបើមិនជាទីផ្សារគេត្រូវការផលិតផលយ៉ាងម៉េចប្រភេទផលិតផលអីគុណភាពយ៉ាងម៉េចបរិមាណប្រមាណកសិករត្រូវគិតពីចំណុចហ្នឹងអញ្ចឹងគាត់ត្រូវធ្វើការផ្លាស់ប្ដូរបើមិនជាគាត់ចង់ចូលទីផ្សារអញ្ចឹងកាលមុនគាត់គិតថាគាត់ដាំអីបានហើយគាត់ដាំម្ដងហើយគាត់សល់ហើយគាត់លក់ភាគច្រើនគាត់គិតថាគាត់ដាំសម្រាប់ទៅហូបណាព្រោះគាត់ចង់ហូបអីគាត់ដាំម្ដងប៉ុន្តែឥឡូវកសិករត្រូវផ្លាស់ប្ដូរការគិតថាតើទីផ្សារគេត្រូវអីគេវិញឧទាហរណ៍បច្ចុប្បន្នហ្នឹងទីផ្សារភាគច្រើនត្រូវការស្រូវអង្គរដែលមានបាយទុនអង្គរបាយឆ្ងាញ់អញ្ចឹងណាអញ្ចឹងកសិករត្រូវគិតថាបើគាត់ដាំស្រូវគាត់ចង់លក់គាត់ត្រូវគិតហើសពូជណាដែលបាយឆ្ងាញ់សម្រាប់លក់តែបើគាត់ដាំហូបគឺគាត់ហើសតាមចិត្តរបស់គាត់អត់អីទេចា៎តែតើតើនឹងបន្លែវិញនៅពេលដែលគាត់ដាំណាថាគាត់ទៅសិក្សាពីទីផ្សារដែរឬមួយក៏យ៉ាងមិនដែរចាយើងឃើញថាជាប្របីនេះគឺគាត់អត់សូវបានសិក្សាទីផ្សារទេភាគច្រើនគាត់ដាំដូចតែរដូវណាគាត់ដាំបន្លែបានអញ្ចឹងដាំប្រភេទអីបានអញ្ចឹងក៏ដាំនឹងហើយក៏ដាំភាគច្រើនក៏អត់បានមើលថាទីផ្សារគេត្រូវការប៉ុន្មានហើយនៅពេលណាចាអញ្ចឹងឧទាហរណ៍រដូវខែត្រជាក់ចាប់ពីដើមពីខែ11អញ្ចឹងទៅដល់ខែ1ខែអីអញ្ចឹងក៏ចាប់ដើមភាគច្រើនដាំស្ពៃហើយដល់ពេលហ្នឹងម្នាក់ដាំស្ពៃគ្រប់គ្នាដល់អញ្ចឹងទីផ្សារវាជន់ចាហើយវាព្រោះវាដាំដូចគ្នាពេលវេលាប្រមូលផលជាមួយគ្នាទៀតចាអញ្ចឹងកសិករយើងនៅខ្វះការគិតពីលើទីផ្សារនឹងការពិភាក្សារឿងទីផ្សារឬក៏សិក្សាស្វែងយល់ពីទីផ្សារហ្នឹងគាត់នៅមានកម្រិតសម្រាប់កសិកររបស់អង្គការសិដាក់វិញថាតើពួកគាត់មានការសិក្សាស្វែងយល់ឬក៏មានផែនការអីត្រឹមទៅទៀតបានគាត់អាចចូលនៅទីផ្សារកសិកម្មចាជាទូទៅកសិករដែលគ្រប់គ្រងដោយអង្គការសិដាក់គឺយើងមានការបណ្ដុះបណ្ដាលគាត់ហើយយើងមានការបរៀនគាត់ឲ្យចេះមើលទីផ្សារធ្វើចេះធ្វើផែនការដាំដុះចាអញ្ចឹងគឺពេលដែលគាត់ដាំគឺភាគច្រើនវាអត់សូវសល់ទេព្រោះគាត់មានទីផ្សារស្រាប់ហើយហើយគាត់ដាំទៅតាមនឹងអញ្ចឹងចាអញ្ចឹងគឺពេលគាត់ដាំមកគឺគាត់យកទៅទីផ្សារតែម្ដងគឺអត់សល់ចោលដូចចាគាត់បានសិក្សាទីផ្សារហើយនឹងដោយសារយើងពង្រឹងគាត់ឲ្យចេះវិភាគពីលើទីផ្សារហ្នឹងហើយធ្វើផែនការដាំដុះឲ្យត្រូវ
ប៉ុន្តែថាគាត់ដាំអីបានគាត់ដាំថ្ងៃហ្នឹងគាត់ដាំមកទាំងអស់លើដីគាត់ហ្មងឯងអញ្ចឹងគាត់មានប៉ែនការគាត់ដាំថ្ងៃហ្នឹងដាំប្រមាណស្អាតដាំប្រមាណអញ្ចឹងណាអញ្ចឹងទៅពេលគាត់ប្រមូលផលបតៈបតៈប្រាក់គ្នាអញ្ចឹងមានរហូតអញ្ចឹងវាអត់ជន់ទេកាលណាគាត់ដាំទាំងអស់គាត់ប្រមូលផលម្ដងគឺជន់ហើយកសិករទូទៅគួរតែមានវិធីសាស្ត្របែបហ្នឹងដែរឬមួយក៏មិនដែរចាអញ្ចឹងគូកសិករផ្សេងផ្សេងទៀតគួរតែគិតពីចំណុចហ្នឹងព្រោះធម្មតាការហូបគេហូបរាល់ថ្ងៃអញ្ចឹងទៀមទីឲ្យគាត់ប្រមូលផលជាប្រចាំរាល់ប្រចាំថ្ងៃអញ្ចឹងគុតគងទៅទីផ្សារចាអញ្ចឹងបើសិនជាគាត់ប្រមូលផលម្ដងហើយគាត់ឈប់អញ្ចឹងមួយថ្ងៃហ្នឹងគាត់ទៅលក់ទៅណាគេនឹងមិនហូបអស់ចាអញ្ចឹងគាត់ត្រូវមានផែនការដាំហ្នឹងថាដាំបដាក់បដាក់បដាក់ដាក់គ្នាកុំឲ្យថាអូគាត់ចង់ដាំតែផ្ទៃដីគាត់មានហ្មងគាត់ដាំម្សាអស់កាត់មួយថ្ងៃឲ្យអស់ហ្មងអាហ្នឹងគឺវាមានភាពប្រថុយប្រឋានទៅលើទីផ្សារខ្លាំងណាចាឥឡូវយើងក៏លើកមកមើលបញ្ហាប្រឈមវិញថាតើកសិករជួបបញ្ហាប្រឈមអីខ្លះទៅចាជីវទូទៅកសិករយើងឃើញថាមានបញ្ហាប្រឈមច្រើនពីព្រោះគាត់មានធនធានតិចឧទាហរណ៍គាត់មានដីតូចហើយដីតូចហ្នឹងហើយគាត់ខ្វះប្រភពទឹកទៀតនៅពេលដែលគាត់ចង់ដាំបន្លែជាពិសេសនៅរដូវប្រាំងព្រោះរដូវប្រាំងដាំបន្លែបានល្អជាងដោយសារតែវាអត់ជាប់ទឹកចាហើយជីវទូទៅកសិករខ្វះទឹកនៅក្នុងការដាំដុះព្រោះពេលដែលយើងសួរគាត់ថាហេតុអីបានមានអត់ដាំអត់ដាំដុះអញ្ចឹងក៏ថាងហូរតែទឹកហូបអញ្ចឹងបានផងចូលទឹកផៅប្រចាំថ្ងៃអញ្ចឹងបានចាគឺចំណុចមួយអញ្ចឹងហើយបានសិក្ខាសាលាថ្ងៃនេះគឺវេទិកាថ្ងៃនេះគឺលើកឡើងយកប្រធានបទទាំងទឹកទុនហើយនឹងទីផ្សារចាគឺជាកត្តាសំខាន់សម្រាប់កសិករក្នុងការបង្រីកនិងពង្រឹងការផលិតដើម្បីឈានទៅទីផ្សារចាតើជាចុងក្រោយលោកស្រីមានអីជាសំណុំពរដល់ភាគីពាក់ព័ន្ធដើម្បីជួយកសិករតកតននឹងទឹកទុននៅទីផ្សារនេះទេចាហ្នឹងឯងសំខាន់អូនដោយសារតែកសិករយើងដឹងកសិករយើងមានលទ្ធភាពតិចតួចណាស់នៅក្នុងការទទួលបាននៅធនធានដែលចាំបាច់សម្រាប់ផលិតណាចាឧទាហរណ៍ថាភាគីពាក់ព័ន្ធយើងមានវិស័យឯកជនវាមានរដ្ឋាភិបាលមានអង្គការមិនមែនរដ្ឋាភិបាលហើយនឹងមានក្រមកសិករខ្លួនគាត់នឹងចាអញ្ចឹងឧទាហរណ៍ថានៅក្នុងការពង្រីកប្រព័ន្ធធារាសាស្ត្រឲ្យកសិករមានទឹកកម្រងធំធំគឺជាពិសេសត្រូវការវិនិយោគច្រើនអញ្ចឹងការវិនិយោគហ្នឹងគឺវិស័យសាធារណៈជាពិសេសខាងរដ្ឋាភិបាលលោកគួរតែគ្រប់គ្រងវិស័យហ្នឹងឲ្យបានច្រើនបន្តិចព្រោះអាហ្នឹងវាត្រូវការទុនធំណាទៅបីឯកជនក៏ពិបាកដែរចាចំពោះទីផ្សារគឺឯកជនគឺគាត់ធ្វើការងារនឹងស្រាប់ហើយអញ្ចឹងធ្វើម៉េចកសិករផលិតឲ្យត្រូវការឲ្យឆ្លើយតបនឹងរដូវកាលទីផ្សារទៅស្រួលគាត់លក់ចាអញ្ចឹងវាត្រូវការចូលរួមពីភាគីពាក់ព័ន្ធនឹងច្រើនហើយសម្រាប់ភាគីខាងផ្នែកអង្គការមិនមែនរដ្ឋាភិបាលវិញភាគច្រើនគាត់មានកម្រងបដិបដាចាផ្ដល់ជាបច្ចេកទេសហើយនាំកសិករនឹងភ្ជាប់មកកសិករមកទីផ្សារពីពួកកសិករយើងភាគច្រើនជួនកាលអ្នកខ្លះអត់ស្គាល់ផ្សារផងហ្នឹងគាត់មិនដែរទៅផ្សារផងហ្នឹងយ៉ាងអញ្ចឹងធ្វើម៉េចភ្ជាប់គាត់មកវិស័យឯកជនដែរគេអ្នកធ្វើទីផ្សារហ្នឹងចាអញ្ចឹងអរគុណច្រើនលោកស្រីតុងចន្ទធានសម្រាប់ការផ្ដល់បទសម្ភាសន៍ដល់សារព័ត៌មានថ្មីៗចាអរគុណ